ក៏ប៉ះចំវិហារកាតូលិកដ៏ធំរបស់រុស្ស៊ីនៅលើឧបទ្វីបគ្រីមៀដែលមើលទៅគឺជាការសងសឹករបស់អ៊ុយក្រែនក៏ថាបានព្រោះការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីនៅតែប្លង់បញ្យ៉ាងជាច្រុមចូលទៅទឹកដីនៃប្រទេសអ៊ុយក្រែននៅទីក្រុងផ្សេងៗទៀតជាពិសេសគឺនៅកំពង់ផែអូឌីសាក៏ប៉ះចំវិហារកាតូលិកដ៏ធំរបស់អ៊ុយក្រែនផងដែរ ដែលកាវីបរ៉ានីគឺវិកាវីបរ៉ាដែលគ្រប់មីស៊ីលយ៉ាងស្រូចរបស់រុស្ស៊ីនេះចូលដល់ថ្ងៃទី5ហើយដែលរុស្ស៊ីវីបរ៉ានីគ្មានអ្វីដែលទីក្រុងមូស្គូបើកាវីបរ៉ាដើម្បីសងសឹកប្រទេសអ៊ុយក្រែនត្រូវបានរុស្ស៊ីចោទថាបានធ្វើអំពើភេរវកម្មវីបរ៉ាទៅលើស្ពានឧបទ្វីបគ្រីមៀកាលពីថ្មីៗនេះបណ្ដាឲ្យស្ពាននោះស្រុតយ៉ាងតិចមួយចំហៀង ឥឡូវនេះនិកគីវអ៊ីនឌីផេនដិនត្របស់ចក្រភពអង់គ្លេសចុះផ្សាយថាមានការវាយប្រហារដោយយានដ្រូនប៉ះចំគោលដៅគឺវាយចំគោលដៅតែម្ដងទៅលើឃ្លាំងស្តុកគ្រាប់ដ៏ធំមួយនៅភាគកណ្ដាលនៃតំបន់គ្រីមៀការពីថ្ងៃសៅរ៍ដែលបង្កមានការផ្ទុះយ៉ាង ធំបំផុតមិនតែប៉ុណ្ណោះតាមសេចក្តីរាយការណ៍មកថានៅតំបន់ផ្សេងៗទៀតក៏មានការវាយប្រហារផងដែរដោយយានដ្រូនហើយរុស្ស៊ីចោទថាវាជាការវាយប្រហារសងសឹករបស់អ៊ុយក្រែនខណៈដែលមានការវាយប្រហារទៅលើកំពង់ផែអូឌីសារបស់រុស្ស៊ីករណីដែលរុស្ស៊ីសងសឹកការវាយប្រហារផ្ទុះនៅលើស្ពានខឺតគ្រីមៀរបស់រុស្ស៊ីនោះការពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងមកនេះដែលបណ្ដាលឲ្យមនុស្សយ៉ាងតិចពីរនាក់ស្លាប់រងរបួសម្នាក់ ហើយរុស្ស៊ីប្រកាសថាការវាយប្រហារមានគោលដៅបំបាក់បំដាច់ស្ពានខឺតគ្រីមៀនេះគឺរុស្ស៊ីមិនអត់ឱនបានឡើយឥឡូវនេះក្តីរាយការណ៍បានចុះផ្សាយថាការវាយប្រហារមើលទៅដូចជាសងសឹកដាក់គ្នាហើយរវាងរុស្ស៊ីនិងអ៊ុយក្រែនអ៊ុយក្រែននៅពេលដែលរងគ្រោះធ្ងន់ធ្ងរបំផុតការវាយប្រហាររបស់រុស្ស៊ីនៅកំពង់ផែអូឌីសាអ៊ុយក្រែនបែរក្នុងបែរយានដ្រូនរបស់ខ្លួនដល់មានឥទ្ធិពលបើការវាយប្រហារចូលទៅខាងក្នុងនៃឧបទ្វីប
ដោយជីកំពុងពង្រឹងការវាយប្រហារដោយដ្រូនទៅលើអបតុគ្រីមីនេះដើម្បីអ្វីដែលគេហៅថាប្រមាថការវាយបករបស់អ៊ុយក្រែនហើយសញ្ញាដែលអ៊ុយក្រែនបើកការវាយប្រហារដោយដ្រូននេះទៅលើអបតុគ្រីមីប្រាប់ជាមុនស្រេចថាអ៊ុយក្រែនត្រូវតែសងសឹកហើយអ៊ុយក្រែនអាចនឹងបើកប្រមាថការវាយសងសឹកទ្រង់ទ្រីធំលើកពីនេះទៅទៀតរីករាយការរបស់ភាគីអ៊ុយក្រែននិងយល់ស្របផងដែរដោយអាជ្ញាធរនៅក្នុងអបតុគ្រីមីនេះបានដឹងថា យ៉ាងតិចសរុបចំនួន2នៅក្នុងអបតុគ្រីមីនោះរងការវាយប្រហារដោយទ្រុញឲ្យមានការបាញ់ទៅលើគោលដៅរបស់យោធារុស្ស៊ីបានទៀតផងរដូវដល់ឆេសស្ព្រីងឥន្ទនៈបំផ្លាញក្លាំងស្ទុះគ្រាប់ទៀតផងបណ្ដាញសាយព័ត៌មានក្នុងស្រុកបានចុះផ្សាយនិងបានបង្ហោះវីដេអូបានបង្ហាញអំពីផ្សែងខ្មៅខ្មាញ់ហោះចេញពីអាគារជាច្រើននៅក្នុងអបតុនេះការវាយប្រហារនេះគឺចំពេលដែរប្រធាននាយកដ្ឋីអ៊ុយក្រែនវូឡូឌីមីរស៊ីលែនស្គីបានថ្លែងថា ការវិបករបស់ប្រធានរបស់លោកទៅលើទីតាំងនៃប្រទេសអ៊ុយក្រែននៅពេលនេះគឺអ៊ុយក្រែនប្រាប់ថាការដែលរុស្ស៊ីបំផ្លាញការដឹកជញ្ជូនទិញធម្មជាតិដើម្បីទៅកាន់ទីផ្សាររ៉ុបនោះគឺរុស្ស៊ីត្រូវតែទទួលខុសត្រូវរុស្ស៊ីបានព្រមានថានាវាទាំងឡាយណាដែលបើកចូលចតនៅកំពង់ផែមួយជាប់នឹងរំលោភអូរីសានោះវាកើតឡើងបន្ទាប់ពីប្រធាននាយកដ្ឋីអ៊ុយក្រែនវូឡូឌីមីរស៊ីលែនស្គីបានថ្លែងថាការវិបករបស់ប្រធានរបស់លោកនៅគ្រប់
ទីប្រឹក្សាសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកចាក់ស៊ីលវ៉ាន់បានថ្លែងថា នៅពេលនេះគេបានដឹងហើយនៅការបញ្ញាចិត្តរបស់អាមេរិកចំពោះអ៊ុយក្រែនគឺមិនដកថយដាច់ខាតអ៊ុយក្រែនត្រូវតែយកឈ្នះសង្គ្រាមរុស្ស៊ីជ្រៀតពៀនសូមជម្រាបថាជំនួយរបស់សហរដ្ឋអាមេរិកចុងក្រោយបំផុតដែលត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែននេះមានសាច់ប្រាក់ 8រយលានដុល្លារសហរដ្ឋអាមេរិកក្នុងនោះមានគ្រាប់កំភ្លើងធំមានមីស៊ីល ពេលវេលានៃការវាយចូលទីតាំងទាំងអស់អាចចាប់ផ្ដើមនៅពេលនេះបានហើយប្រសិនបើមានលទ្ធភាពនោះសូមជម្រាបថាអូប៉ូទ្យូគ្រីមីជាដែនដីរបស់អ៊ុយក្រែនអ៊ុយក្រែនមិនដែលចាត់ទុកថាវាជាដែនដីរបស់រុស្ស៊ីម្ដងណានោះទេអូប៉ូទ្យូនេះត្រូវបានរុស្ស៊ីយកបានដោយមិនបាច់បញ្ចេញគ្រាប់កំភ្លើងមួយគ្រាប់នោះទេព្រោះតែមានរំលំរបស់អ៊ុយក្រែនដែលគួរប្រចាំប្រទេសថាអាយ៉ងរបស់លោកពូទីននោះបានពុះជ្រៀតទឹកដីអូប៉ូទ្យូគ្
យ៉ាងសកម្មពង្រីកទឹកដីរបស់ខ្លួនថែមទៀតពីអ៊ុយក្រែននៅភាគខាងកើតនិងភាគខាងត្បូងប្រទេសលូសលែនស្គីក៏ដូចជាមេតរបស់លូសលែនស្គីថ្លែងថាអបតិវគ្រីមៀវានៅសល់តែពេលវេលាប៉ុណ្ណោះដើម្បីវាចូលតំបន់មួយនេះកំពុងត្រាមៀនដេនសបើឆ្លះរង្វាន់យារថយន្តថ្មីបុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្លះរង្វាន់លុយដុល្លារសុទ្ធនិងត្រាមៀនដេនសបើជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ Seven Info ទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info